សិនលឹកបៀដែលគ្មានយុត្តិធម៌បានល្បីរន្ទឺដល់កាសែតអន្តរជាតិទូគីដែលបានបញ្ចេញអត្ថបទមួយដែលមានន័យស៊ីជម្រៅផ្នែកការទូតយ៉ាងខ្លាំងដែលថាថៃបារម្ភរឿងចាញ់ប្រៀបនៅលើតុចរចាជាមួយកម្ពុជានៅថ្ងៃទី22ធ្នូស្អែកនេះកាសែត Anadolu Agency ដែលបានចុះផ្សាយកាលពីថ្ងៃទី20ធ្នូ2025បានលើកឡើងថាស្របពេលដែលកិច្ចប្រជុំអាស៊ានខិតជិតចូលមកដល់ភាគីថៃបានចាប់ផ្ដើមបញ្ចេញចរិតរឹងរូសដោយប្រកាសថាពួកគេមិនចាញ់សម្ពាធដើម្បីធ្លាក់នៅក្នុងស្ថានភាពចាញ់ប្រៀបឡើយប៉ុន្តែសំណួរដែលយើងត្រូវសួរទៅកាន់ពិភពលោកគឺថាតើការគោរពពិតឬការទទួលខុសត្រូវលើការរំលោភដែនអាកាសគឺជាការចាញ់ប្រៀបឬជាកាតព្វកិច្ចនៃអ្នកជិតខាងល្អការដែលថៃភ័យខ្លាចចាញ់ប្រៀបបានបង្ហាញយ៉ាងច្បាស់ថាគេដឹងខ្លួនឯងកំពុងកាន់សន្លឹកបៀដែលគ្មានយុត្តិធម៌នៅក្នុងដៃតែផ្ទុយទៅវិញកម្ពុជាដើរចូលក្នុងកិច្ចប្រជុំដោយភាពជឿជាក់ព្រោះយើងមានភស្តុតាងនៅក្នុងដៃយ៉ាងច្បាស់លាស់ប្រទេសថៃបានបញ្ជាក់ថាខ្លួននឹងមិនចោះចាញ់នឹងសម្ពាធឬទទួលយកជំហរមិនអំណោយផលនៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាននាពេលខាងមុខប្រទេសថៃបានបញ្ជាក់ថាខ្លួននឹងមិនចោះចាញ់នឹងសម្ពាធឬទទួលយកជំហរមិនអំណោយផលនៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាននាពេលខាងមុខនោះទេដើម្បីដោះស្រាយចំនួនព្រំដែនជាមួយកម្ពុជាកិច្ចប្រជុំនេះដែលរៀបចំដោយប្រទេសម៉ាឡេស៊ីនៅឯទីក្រុងកូឡាឡាំបួតនឹងប្រព្រឹត្តទៅនៅថ្ងៃទី22ធ្នូ2025ស្អែកនេះដែលមានគោលបំណងសម្រួលដល់ការបន្ធូរបន្ថយភាពតានតឹងចំពេលដែលមានការប៉ះទង្គិចគ្នាជាបន្តបន្ទាប់ដែលបានចាប់ផ្ដើមកើនឡើងនៅដើមខែធ្នូហេតុអ្វីបានជាថៃមានការបោះសម្ដីបែបនេះភាគីថៃបានចេញមកជាសារយ៉ាងរឹងរូសបំផុតទៅកាន់សហគមន៍អាស៊ានថាខ្លួននឹងមិនយល់ព្រមឲ្យមានការដាក់សម្ពាធណាមួយដែលធ្វើឲ្យថៃស្ថិតក្នុងស្ថានភាពចាញ់ប្រៀបនៅក្នុងកិច្ចប្រជុំដោះស្រាយជម្លោះជាមួយកម្ពុជានោះឡើយសារនេះត្រូវបានគេមើលឃើញថាជាការឆ្លើយតបទៅនឹងក្តីសង្ឃឹមរបស់លោក Marco Rubio ដែលចង់ឲ្យមានបទជប់បាញ់ជាបន្ទាន់មួយត្រឹមថ្ងៃទី22ឬ23ធ្នូខាងមុខនេះដោយថៃបារម្ភពីភាពអាម៉ាស់លើឆាកអាស៊ានដោយបានប្រើពាក្យថាមិនចាញ់ប្រៀបឡើយព្រោះគេដឹងច្បាស់ថាកម្ពុជាមានភស្តុតាងរឹងមាំដោយគេបារម្ភថាបើអាស៊ានលោកដៃមកស៊ើបអង្កេតក្នុងនាមជាអ្នកកណ្ដាលនោះការបោកប្រាស់របស់ថៃតាមរយៈលិខិតទៅអ៊ុយអិនកាលពីថ្ងៃទី17វិច្ឆិកា2025នឹងត្រូវបានលាតត្រដាងតាមរយៈអត្ថបទនេះថៃហាក់ដូចជាចង់ប្រាប់ថាជំលោះនេះគួរតែដោះស្រាយក្នុងក្របខ័ណ្ឌអាស៊ានតែថៃយល់ថាខ្លួនមានឥទ្ធិពលជាជាងការឲ្យមហាអំណាចដូចជាសហរដ្ឋអាមេរិកមកដាក់សម្ពាធកាន់តែខ្លាំងនេះគឺជាយុទ្ធសាស្ត្រទិញពេលវេលាដើម្បីកុំឲ្យកម្ពុជាអាចបង្ហាញការពិតទៅកាន់ពិភពលោកបានយ៉ាងឆាប់រហ័សប្រសិនបើថៃគ្មានកំហុសហេតុអ្វីត្រូវខ្លាចការចាញ់ប្រៀបប្រសិនបើថៃពិតជាគោរពអធិបតេយ្យភាពអ្នកជិតខាងមែនហេតុអ្វីត្រូវមានការព្រួយបារម្ភពីសម្ពាធអន្តរជាតិយើងឃើញថាខណៈដែលលោក Marco Rubio សង្ឃឹមលើបទជប់បាញ់ថៃបែរជាព្យាយាមរារាំងមិនឲ្យយុត្តិធម៌ត្រូវបានលើកយកមកជជែកប៉ុន្តែកម្ពុជានៅថ្ងៃនេះមិនមែនជាកម្ពុជាអតីតកាលដែលគេអាចមូលបង្កាច់តាមចិត្តនោះឡើយយើងចូលទៅក្នុងកិច្ចប្រជុំអាស៊ានមិនមែនដើម្បីដាក់សម្ពាធអ្នកណាទេប៉ុន្តែយើងទៅដើម្បីការពារផ្ទះរបស់យើងដើម្បីបង្ហាញពិភពលោកថាអធិបតេយ្យភាពខ្មែរគឺមិនឲ្យអ្នកណាមកជន់ឈ្លីបានឡើយរឿងថៃឈ្លានពានកម្ពុជាលើកនេះបានឈានទៅដល់ព្រឹត្តិការណ៍ល្បីរន្ទឺដល់ពិភពលោកសូម្បីតែភ្នាក់ងារសារព័ត៌មានយក្សរបស់ទូគី Anadolu Agency ក៏បានចុះផ្សាយពីការព្រួយបារម្ភនិងជំហររឹងរូសរបស់ថៃដែរនេះសបញ្ជាក់ថាចំនួនព្រំដែនកម្ពុជាថៃលើកនេះមិនមែនជារឿងតូចតាចក្នុងតំបន់ទៀតទេប៉ុន្តែវាបានក្លាយជាចំណាប់អារម្មណ៍របស់ពិភពលោកទាំងមូលទៅហើយជំនាញផលិតមាតិកាចម្រុះដែលមិនអាចមើលរំលងវគ្គពិសេសសម្រាប់ប្រិយមិត្តដែលស្រឡាញ់និងចូលចិត្តបង្ហាញចំណាប់អារម្មណ៍លើបណ្ដាញសង្គមដោយចាប់ផ្ដើមចេញពីថ្ងៃនេះតទៅជាមួយកញ្ចប់តម្លៃពិសេសប្រិយមិត្តនឹងទទួលបានការបង្កើតខ្លឹមសារដ៏សំខាន់មួយជារបស់ខ្លួន